បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងនេះយើងធ្វើទៅឡំកាន់វីដេអូថ្មីនៅក្នុង channel Like Game Note នៅក្នុងហ្គេមមួយដែលជាហ្គេមថ្មីលក្ខណៈហ្គេមដែលបោះខ្មែរយើងនៅដល់នេះនឹងគឺស្នាដៃគុនខ្មែរតែម្ដងហ្នឹងហើយអូខេហ្គេមមួយនេះផងដែរគឺខ្ញុំបាន download តាំងពីតែថ្ងៃមិញប៉ុន្តែខ្ញុំអត់បានលេងទេហ្នឹងហើយលេងតិចតិចទេលេង level ផងផងអញ្ចឹងគេដែលសម្រាប់រហូតហើយហើយតែប៉ុន្តែខ្ញុំដឹងតែជឿជាក់ថាខ្ញុំអត់អាចលេងឈ្នះល្អទេនៅដល់នេះដោយសារតែខ្ញុំអត់សូវប្រកែលេងហ្គេមមួយនេះគឺទីមួយគឺហ្គេមថ្មីហើយអត់ដឹងតែរបៀបចុចដែល control មិនអីមិនពិបាកមែនទេហ្នឹងហើយអញ្ចឹងខ្ញុំអធិស្ឋានទៅជំនន់បើសិនជាមានកំហុសខុសឆ្គងរកការខ្ញុំលេងហ្នឹងរកខ្ញុំនិយាយអញ្ចឹងអត់ល្អអញ្ចឹងហ្នឹងហើយហើយណាមួយទៀតមិនស្ទើរមិញខ្ញុំ level ធ្វើការអ្នកនរនេះដោយសារតែ level ការងារផងហើយការងារហ្នឹងវាច្រើនហើយថ្ងៃនេះក៏ទំទៅហើយដែរហើយរួចរះមកធ្វើវីដេអូជូនអ្នកនរនេះហ្នឹងហើយខ្ញុំអត់ចង់ខកខានរកដែលបង្ហាញនៅវីដេអូរបស់ខ្ញុំទេហ្នឹងហើយអូខេកុំអោយខាតពេលយូរអាកន្លែងដូចជាតម្រងអូដូកៅហីកៅយើងអត់ទាន់មានតេញហីអានេះក៏ដូចជាលក្ខណៈសម្បត្តិផ្សេងៗយើងអាចផ្លាស់ប្ដូរបានដូចជារមចាំរមអីយើងចង់ដាក់ម៉េចឥឡូវយើងចង់បានម៉ានអូខេអាកន្លែងនេះគឺជាទិញកាក់ដល់បងប្អូនប៉ុន្តែបើសិនជាយើងមានលុយបុកលុយទិញក៏ទិញបានដែរអត់ជាបញ្ហាទេអាកន្លែងនេះអូខេជំហានអានេះដូចជាអានេះបើតាខ្ញុំកំដៅសាច់ដុំសម្រាប់អ្នកប្រយុទ្ធ5អ្នកអូអាកន្លែងដូចជាវាមាន mission វាដូច PUBG អញ្ចឹងបើសិនជាយើងចង់បានអីអីមួយអញ្ចឹងវាមាន mission វាបើសិនជាយើងសម្រាប់អីប្រើកំភ្លើងអីកំភ្លើងអីទប់ទល់នឹងសត្រូវប្រហែលអីប្រហែលអ្នកអញ្ចឹងអញ្ចឹងគេបើកនេះបើកនោះអោយអញ្ចឹងទៅហ្នឹងហើយអូខេកន្លែងនេះគឺជា friend របស់យើងហ្នឹងហើយពួកអីប៉ុន្តែអ្វីដែលខ្ញុំនេះខ្ញុំអត់បាន login ជាមួយនៅ Facebook ទេអញ្ចឹងពួកគាត់នេះប្រហែលជាតាក់ទងនៅ Facebook ស្ទឹកខ្មែរគ្នាយើងហ្នឹងមិនពីណាឆ្ងាយគឺយើងអាចលេង online បានអញ្ចឹងអូខេតោះកុំអោយខាតពេលយូរឥឡូវយើងទៅចាប់ផ្ដើមទៅវឹកហាត់តិចសិនបាទវឹកហាត់តាមផ្លេនរបស់នេះចាំតែមើលសិនបាទវឹកហាត់តាមផ្លេទេពួកឯងថ្ងៃមិញខ្ញុំបានវឹកហាត់ខ្លះដែរតែអត់សូវជំនាញហ្មងរបស់នេះពិបាកដែរហ្នឹងហ្គេមថ្មីហ៎តែលេងផងចុះមកហៃជីអើនឹងងប់អ្ហាអូខេឥឡូវយើងអត់ការងារធ្វើបាទយើងបោះនេះលេងមួយទៅបាទបោះមួយទៅផាច់ទៅអូខេយើងយកនេះវិញមកអេតើយើងដបងតើអីក៏ភ្លើងមកយោតោះចេញវិញមកតាណាប្រូអូនៅចិត្តហ្នឹងដែរដាក់មួយយ៉ាងគឺថាបើតាមមើលសមត្ថភាពរបស់ខ្ញុំគឺថាខ្លាំងណាស់បងប្អូនខាងខប់ហើយអួតរហូតបាទបើខ្លាំងខប់យើងចេញទៅវិញទៅហើយយើងប្រយុទ្ធបាទមើលទៅសឡាប់គេបានហើយប៉ុន្តែដឹងឈ្នះដឹងចាញ់តោះទៅប្រយុទ្ធតែម្ដងបាទអូខេឥឡូវគឺកំពុងតែស្វែងរកអ្នកប្រយុទ្ធតែម្ដងហើយលឹងយើងរងចាំទៅសិនទៅខ្ញុំមិនដឹងថាគាត់អូខេវ៉ាវមកហើយខ្មែរយើងអ្នកប្រយុទ្ធដ៏អស្ចារ្យអានេះគេដាក់អូខេឥឡូវគេថាកំពុងតែរៀបចំការប្រកួតហើយហ្នឹងហើយអញ្ចឹងអាជាស្រ័យបើសិនជាខ្ញុំលេងអនលេងអត់ល្អអញ្ចឹងពួកអីខ្ញុំអត់ចេះលេងទេបងប្អូនដោយសារតែទៅលេងហើយរីខອດជូនអ្នកទាំងអស់គ្នាតែម្ដងហើយបើសិនជាខ្ញុំច្នៃពេលលេងហ្គេមមួយហ្នឹងខ្ញុំអត់មានពេលទេខ្ញុំរវល់ខ្លាំងខ្ញុំលេងហើយខ្ញុំអេឌីតឲ្យផុសព្រឹកឡើងមកបានផុសអញ្ចឹងវេទនាណាស់បងប្អូនអើយអូខេយើងយូរភ្លឹងអូខេមានអីអូខេផ្លេងលុយទៅចំអាណាអាអឺអត់ការងារធ្វើអត់ការងារធ្វើមែនអើយ3ជួយមកវិញអូខេឥឡូវគឺថាចំឃើញអីអត់នេះឃើញអីងប់រហូតបាទហើយស្ទើទឹកតិចអូនស្ទើណាអូនអើយហក់អូខេចុះមកអីពេកអីប្រូព្រោះឯងពេកអីអានេះមកគ្របណុកមកគ្របណុកមកបាទអឺខ្លាំងមែនតែខ្លាំងខ្លាំងហើយអើចេញមកទៀតមកនេះស្វាគុំ 100%
ចំអីសាហាវម៉េចអីអីអីចំខ្លាំងម៉េចឥឡូវយើងថាចាញ់ព្រៀបគេតែម្ដងបាទចៃខ្លាំងម៉េចហើយខ្លាំងម៉េចអីអានេះយើងត្រូវហក់តើអូខេចំអឺអានសំងប់មែនញុំណាតប់ចិត្តបានទេមែនអីងប់អត់ទេអ្នកនឈ្នះអីទៀតឥឡូវឈ្នះអីទៀតគឺថាចប់ដល់បរិបោឥឡូវយើងចូលអវៈទៀតអើយតោះទូឲ្យតបបានណាយ៉ាងហោចណាស់ក៏បានសម្លាប់គេ3-4នាក់ឯណាអួតឈឺមកហ្នឹងហើយអូខេបើសិនជាជួសចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ម្នាក់មួយដល់នេះចောင်းនេះមិនស្លាប់ដៃទៀតលុយមែនអូខេឥឡូវយើងរងចាំតែការប្រកួតតិចបាទគាត់កំពុងតែរៀបចំអញ្ចឹងយើងចាំទៅសិនណាបើសិនជាមានកំហុសដូចខ្ញុំអាននិយាយដល់នេះហ្គេមនេះគឺហ្គេមថ្មីអញ្ចឹងវាពិបាកមែនតើវាមិនមើលទៅវាលក្ខណៈដូចងាយស្រួលតែដល់ពេលយើងលេងមិនដឹងថាម៉េចតោះអូខេចាយកទៅអាហ្នឹងកំភ្លើងឲ្យមិនយកអឺអានេះចោលបាញ់ហ្នឹងវិញវាខ្លាំងមែនហើយវាបាញ់មួយមួយគេថាអឺវ៉ាន់តរហ័សមែនទេណាមើលបើថាមុំទេមិនទុកមកវាទេហើយមានស្រាប់ដៃទៀតអើយកោតហ្នឹងអឺហេគេបាញ់ប៉ុណ្ណឹងធ្លាក់ភ្លើងបដៃទៀតអឺអឺអូខ្ញុំមិនរស់ទេជាតិហ្នឹងស្អាហើយខ្លាំងមែនបាញ់ចំបាញ់បាក់ខ្លួនទៅថាបាទមិនមកយ៉ៃនៅរស់4ស្លាប់0អឺអឺចាំរត់ទៅនោះអើស្អីហែងងាប់ទាំង2អរិខ្ញុំយឺតមែនតើនឹងមនុស្សលេងទាំងអីបណាលេងតាមមើលដូចលះហាសបើមកដូចជំនាញហ្គេមទៅបង្កើតឡើងសោះមិនលេងក៏សាហាវម្លេះចប់ហើយអ្នកនរនេះចោះឈ្នះទៅរហូតតម្រងមកតោះទៅប្រយុទ្ធទៀតមើលមិនវិញគោលន់សបើមកអូខេឥឡូវយើងរងចាំ2នាទីសិនណាអូខេបានអានេះអំបោះយកអំបោះស្អីកំភ្លើងអីកបិតណែណែចំអីអត់មែនទេអាគេចាសាប់ដល់ឯងចាយ៉ាប់ចុះវិញចុះមានយកអីទៀតអឺអើយចុះទៅរកអីគេប្រូចំអឺអូយចិត្តភ្លើងទៀតប្រូព្រោះឯងហ្នឹងក៏យ៉ាប់ម្លេះហ่าបោះមួយដែរក៏បែកសែងម៉េចវិញអើហើយម៉យឯណៅណៅណៃអូនៅខាងនោះអីឯហក់ម្លឹងអត់ផុតទៀតអូខេអូខេហក់វិញងាប់តឡូវអើយអីហែងស្អីខាត់បាញ់មនុស្សយូរហើយចំហក់អានខ្ពស់ល្អសបោបាទអូខេហក់មកនេះគេខ្លាបាទកុំខ្លាំងពេកកើតខ្លាំងពេកឲ្យខ្លោចចំអ៊ីខ្លាំងម្លេះចំបាត់កំភ្លើងមកអឺបោះយក
យូយអឺអានេះគេអឺចាប់យូយូមកខ្នាប់វិញខ្ញុំស្មានតែនេះគេអូខេចេញមកអូនចេញមកប្រូភ្លើងនេះវាមិនទុកចិត្តទេវៃអាយហក់មិនបានទេវៃទៅទៀតមើលអឺបើថាភ្លើងមកហើយអឺអូយតាខ្ញុំចាញ់ហ្នឹងក៏ភ្លើងបាត់ពីខ្លួនដៃបើហើយក៏ភ្លើងបាត់ពីខ្លួនដៃអឺអូខ្ញុំងាប់ទៀតហើយជាតិនឹងអត់រួចទេអាលីស្តលតែម្ដងបាទអើអីគេខ្លាំងខ្លាំងវិញអីទៅចាប់ហ្នឹងដល់ខ្ញុំបាននិយាយខ្ញុំហ្គេមមួយខ្ញុំអត់ដែរលេងទេអ្នកនរគ្នាអញ្ចឹងហើយណាមួយហ្គេមមួយនេះក៏ថ្មីដែរបើសិនជាខ្ញុំបានវឹកហាត់លេងក៏ប្រសើរដែរលេងចុះមកអញ្ចឹងហ្មងអ្នកនរគ្នាអើយអាជាស្រ័យហ្នឹងបាទលេងដល់ឈ្នះទេតាមមើលមិនតែខ្ញុំហើយជារយៈក្រោយប្រហែលជាខ្លាំងជាងហ្នឹងអីចឹងអូខេគឺថាមួយមួយគឺថាហត់ដបៅមកយ៉ាប់មែនទេបាញ់ញើសបាញ់ញើសពេញក្បាលហើយអូខេខ្ញុំជាងគេគឺថាយ៉ាប់ជាងគេទៀតខ្ញុំចប់ហ្មងអូខេឥឡូវយើងគឺថាវិសាលអូវិសាលតែខ្ញុំលេងមកគាត់មុនហ្នឹងដែរអូខេកន្លែងនេះទៀតហ៎បាទកន្លែងហ្នឹងយើងជិតដឹងរស់ងប់ហើយកន្លែងនេះខ្ញុំគិតថាកន្លែងនេះពិបាកជាងគេពួកអីវាមានស្អីណាណាច្រើនណាវាមានលក្ខណៈដូចកលឺយូនកលឺអញ្ចឹងអញ្ចឹងវាពិបាកសម្រាប់ខ្ញុំហ្នឹងហើយអូខេដូចខ្ញុំបាននិយាយបើសិនជាមានកំហុសសូមអធិស្ឋានផងហ្នឹងហើយអធិស្ឋានខ្លាំងមែនទែនហ្មងមកលេងសើចទេតោះបើខាតពេលយូរតោះចូលមកកំភ្លើងនៅចិត្តយើងមកយូរអូធុយបានណាប៉ានេះពួកឯងចុះមកអូនចុះមកដឹងតាមរស់ហើយបាទចូលមកនេះអានេះវាដឹងឯងកាន់កំភ្លើងវាអឺស្អីនោះស្អីស្អីស្អីអីឯងបាញ់ម្លឹងចំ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 ចែកមលូតចេញអីអាថាគ្មានចង់ងប់ទេធ្វើឯងណាអឺអូដាច់ជា200តាមមើលលាមម៉ាស៊ីនទៅធ្លាក់ពីលើមកចឹងសម្រាប់ control អូលើតាអានសណាស្គយខ្ញុំអឺខ្ញុំងប់ឡប់ឲ្យប្រូពួកឯងយីវាយណាក៏វាយមិនថាមនុស្សវាថារោគងប់ឯងវាយវាយមិនខ្ញុំអត់យល់ទេអត់យល់ទេប្រូកលហាស់មិនវិញលហាស់មិនអាលហាស់មិនចេញមកទៀតមកអីស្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 អីងាប់បាត់ងាប់ញុំនេះវិញបើឡើយឆក់តែភ្លើងញ៉ៃញ៉ៃដល់នោះនេះមើលអូលីសល់ហើយអឺអានោះស្អីគេនោះសបើមកអូយសាហាវប្រូប្រូវីសាប្រូវីសាអីសាហាវអឺឆក់តែភ្លើងអឺអូលេងវងវងបាទលេងដេញវាយក្របបែកទុះងាប់ទាំងពីរចឹងអីគេអត់ចង់ងាប់ហ្នឹងគេខ្លាំងខ្លាំងដល់អីឆ្ងល់អូខេវីដេអូមិននេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ដែលអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមិននេះជួបខ្ញុំបាននៅវីដេអូក្រោយទៅបាទខ្វះបន្តិចទៀតអូខ្វះបន្តិចទៀតអរគុណសម្រាប់ការតាមដាននៅវីដេអូនេះសូមអរគុណសូមគោរពនិងជម្រាបលា